ខ្ញុំបាទសូមអនុញ្ញាតគោរពជំរាបសួរបាទលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីសូមស្វាគមន៍ប្រិយមិត្តដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គមទាំងអស់ជាទីគោរពរាប់អានសម្រាប់ថ្ងៃនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានផ្លាច់មួយមកជំរាបជូនប្រិយមិត្តឲ្យបានជ្រាបដែលមានចំណងជើងថាបាទប្ដីនិយាយលែងចេញព្រោះថាបាទប្ដីគ្មានលុយ10ដុល្លារទេនោះប្រពន្ធបាទមិនឲ្យមកគេងជាមួយឡើយហើយរឿងនេះធ្វើឲ្យប្ដីឆ្ងល់យ៉ាងខ្លាំងក៏ប៉ុន្តែមួយឆ្នាំក្រោយមកក៏ស្រាប់តែជួបរឿងដែលនឹកស្មានមិនដល់ឡើយបាទតែគាត់ជួបរឿងអីទៅបាទហេតុអីក៏ប្រពន្ធរបស់គាត់មិនអីប្តីមកគេងចិត្តបាទនៅពេលដែលគ្មាន10ដុល្លារនោះបាទរឿងនេះសូមប្រិមិត្តចូលរួមស្ដាប់ដូចតទៅដើម្បីបំបត្តិចម្ងល់ទាំងអស់គ្នាបាទសូមគ្រប់ជិញបាទជារឿងដែលកំពុងពេញល្បីល្បាញខ្លាំងនាពេលបច្ចុប្បន្ននៅតាមបណ្ដាញសង្គមទាំងអស់ដែលមានមនុស្សចូលខមមិននឹងសាររាប់លានអ្នកបាទអំពីរូបថតប្តីប្រពន្ធជនជាតិហ្វីលីពីនបាទបាទពីរអ្នកនេះបាទដែលកំពុងតែរាប់លុយយ៉ាងច្រើនសន្ធឹកសន្ធាប់បាទគេឃើញលុយយ៉ាងច្រើនដែលដាក់រាយប៉ាយនៅពេញលើក្រែទាំងអស់ប្រិមិត្តបាទហើយបរោះជាប្តីនោះមានឈ្មោះថាបាទសាមីនតូមែនដូសាបាទគាត់រៀបការរួចហើយហើយគាត់មានកូនស្រីមួយអ្នកផងដែរបាទចំណាយប្រពន្ធរបស់គាត់នោះតែងតែទាលុយពីគាត់ចំនួន500ពីស៊ូបាទពី500ពីស៊ូបាទឈ្មោះពីស៊ូគឺជារូបិយប័ណ្ណរបស់ប្រទេសហ្វីលីពីនបាទប្រហែលស្មើនឹង10ដុល្លារសហរដ្ឋអាមេរិកបាទពីប្តីរបស់គាត់បាទនៅរាល់ពេលដែលប្តីរបស់គាត់ទៅគេងជាមួយគ្នាបាទហើយបើគ្មាន10ដុល្លារទេគឺប្រពន្ធបាទមិនឲ្យប្តីរបស់គាត់ចូលគេងចិត្តឡើយបាទនេះជារឿងរ៉ាវមួយបាទហើយគាត់មិនដឹងថាប្រពន្ធរបស់គាត់នោះទាលុយ10ដុល្លារនោះយកទៅធ្វើអីឡើយបាទគ្រាន់តែដឹងថាបើចូលគេងគឺត្រូវមាន10ដុល្លារបាទត្រូវមាន10ដុល្លារតែម្ដងប្រិមិត្តបាទបាទរឿងហ្នឹងប្រពន្ធមិនឲ្យប្តីបានដឹងមុនទេបាទហើយពីមុនមកប្តីរបស់គាត់នោះចូលចិត្តដើរលេងបាទផឹកស៊ីហឺហាជាមួយនឹងក្រុមការងារមិត្តភ័ក្តិមួយចំនួនបាទសឹងតែរាល់ថ្ងៃតែម្ដងបាទបាទក្រោយមកប្រពន្ធក៏ដាក់កំហិតបែបនេះព្រោះថាគាត់ចង់ដេញជើងប្តីរបស់គាត់បាទដែលមិនសូវនៅផ្ទះនោះបាទគិតតែដើរលេងផឹកស៊ីពេលបើកលុយបើកកាបាទហឺហាជាមួយមិត្តភ័ក្តិរៀងរាល់យប់បាទពីព្រោះគាត់ប្រពន្ធរបស់គាត់នឹងគិតខ្លាចថាប្តីគាត់នឹងយកលុយទៅដើរលេងបាទជាមួយមិត្តភ័ក្តិអស់បែបហ្នឹងគាត់គិតអញ្ចឹងហើយបានជាគាត់បាទធ្វើបែបនេះបាទសូមប្រិមិត្តតាមដានបន្តបាទបាទរយៈពេលប្រហែលឆ្នាំក្រោយមកបាទនាងក៏បានយកលុយបាទទាំងអស់ដែលប្តីគាត់តែងតែឲ្យ10ដុល្លាររាល់ពេលគេជាមួយនោះបាទមកបង្ហាញឲ្យប្តីបានឃើញបាទស្រាប់តែលុយនេះច្រើនសន្ធឹកធាប់មែនទែនបាទប្រិមិត្តបាទបាទហើយប្តីរបស់គាត់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលឃើញលុយច្រើនសន្ធឹកធាប់បែបនេះបាទគាត់មិននឹកស្មានថាលុយច្រើនបែបនេះទេព្រោះថាគាត់តែងតែឲ្យប្រពន្ធបាទតែ10ដុល្លារនឹងរៀងរាល់ពេលដែលគាត់គេងជាមួយប្រពន្ធបាទស្រាប់តែបានច្រើនបែបនេះបាទយើងគាត់នឹកស្មានមកដល់ទេរឿងនេះបាទប្រិមិត្តបាទរឿងនេះបាទដែលកាត់ឡើងនៅប្រទេសហ្វីលីពីននៅនឹងគ្រួសារមួយនេះបាទពួកឲ្យចម្លែកដែរអញ្ចឹងខ្ញុំបាទសូមបញ្ចប់ខ្លឹមសារនេះតែប៉ុណ្ណេះបាទហើយរឿងនេះមានន័យថាប្រពន្ធរបស់គាត់នឹងចង់ឲ្យប្តីតែខ្លួនប្រសាប្តីនឹងតែងតែដើរលេងខាងក្រៅច្រើនៅពេលដែលបើកលុយបើកកាក់ជាមួយមិត្តភ័ក្តិបាទក្រុមការងារហ្នឹងទៅបាទអញ្ចឹងគាត់ចង់បាទយកលុយហ្នឹងមកសន្សំទុកមិនមែនថាមានន័យថាមិនយកទៅចាយវាអីផ្សេងទេបាទសន្សំទុកច្រើនតែបើចេញមកម្ដងច្រើនមកប្រិមិត្តបាទនេះជារឿងមួយដែលគាត់ចង់ដេញជើងបាទបើជាប្តីដែរបាទចូលចិត្តសៅគ្រីគឺស៊ីក្រៅបាទដើរលេងខាងក្រៅច្រើនហូបចុកផឹកស៊ីស្រីយីអូនបងបាទគឺថាក្នុងវងលបែង3គឺស្រីស្រាលបែងនឹងឯងបាទគឺមិនល្អទេសម្រាប់លោកប្តីមួយចំនួនតូចបាទបើមានរឿងនេះក្នុងខ្លួនគួរតែកាត់បន្ថយឬក៏ឈប់តែម្ដងបាទដើម្បីកុំឲ្យប្រពន្ធកូនយើងពិបាកចិត្តបាទព្រោះថាកាលណាយើងធ្លាក់ខ្លួនចូលទៅក្នុងលបែងស្រីស្រាហើយគឺក្នុងអបាយមុខហើយបាទគឺមិនរីកចម្រើនក្នុងគ្រួសារទេបាទនេះជាការដាស់តឿនបាទមួយដែរពីប្រពន្ធបាទសម្រាប់ប្តីដែលខិលខូចបាទគាត់ធ្វើបែបនេះទៅត្រូវបាទប្រិមិត្តខ្ញុំឯកភាពថាត្រឹមត្រូវហើយបាទសន្សំ10ដុល្លារ10ដុល្លារប្តីលែងហ៊ានទៅដើរលេងជាមួយមិត្តភ័ក្តិខាងក្រៅបាទខ្ញុំគាត់សន្សំទុកបាទបានច្រើនបាទនេះជាមតិចូលរួមយោបល់ពីខ្ញុំបាទបន្តិចទួយទេសូមប្រិមិត្តមេត្តាខន្តីបេតោបើមានកំហុសឆ្គងដោយប្រការណាមួយសូមប្រិមិត្តចូលរួមជាមតិបល់ដើម្បីកែតម្រូវខ្ញុំបាទសូមទទួលយកដោយក្តីរីករាយ
ហើយក៏សូមជូនពរផងដែរដល់ប្រិមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់បាទកុំភ្លេចជួយចុច Subscribe បាទឬក៏ពាក្យថាជាវសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗពីខ្ញុំបាទជារៀងរាល់ថ្ងៃសូមអរគុណ។